គ្មានតែមួយគ្មានពីរស្រឡាញ់ប្រពន្ធពេករត់ត្រុយទៅសាក់រូបបាក់អេតាស៊ីវិលលើដៃមិនខ្ចីខ្មាស់អ្នកណាប៉ុន្តែជារឿងរដ្ឋាភិបាលជាថ្មីចេះតែម្ដងណាចំពោះករណីនេះប៉ុន្តែថ្មីនេះមានរូបភាពប្រមាណសន្លឹកកំពុងតែធ្វើមានធ្វើឲ្យមានការផ្ទុះសរសើរពេញម្ដាយសង្គមដែលបង្ហាញពីភាពភក្តីស្នេហ៍របស់បរិមាណអ្នកទៅកាន់ប្រពន្ធសំណព្វចិត្ត តាមរយៈការសាក់រូបសម្បត្តិអាពាហ៍ពិពាហ៍ទាំងលើផ្ទៃដៃរបស់គាត់តែម្ដងមានន័យថាគាត់ជាងបាក់សាក់រូបអាតាសវលហើយគាត់ចោះអាតាសវលឬក៏គេហៅថាសម្បត្តិអាពាហ៍ពិពាហ៍ជាមួយនឹងប្រពន្ធនឹងគឺដាក់នៅលើដៃរបស់គាត់តែម្ដងបាទនេះជារឿងដែលថាពិតជាមិនគួរជឿមែនតើបងប្អូនបាទ ប៉ុន្តែរឿងមួយនេះដែរបានកើតឡើងនៅឯប្រទេសថៃដែលបរិសខាងលើនេះមានអាយុ35ឆ្នាំបាទរៀបរាប់ឲ្យដឹងពីប្រវត្តិស្នេហារបស់ខ្លួនថាលោកនឹងភរិយាដែលមានវ័យ43ឆ្នាំបាទរួមរស់ស្រឡាញ់គ្នាមកជាង10ឆ្នាំទៅហើយបាត់ហើយបានចុះសម្បត្តិអាពាហ៍ពិពាហ៍បានប្រាំបីឆ្នាំព្រមទាំងមានកូនម្នាក់អាយុ7ឆ្នាំបច្ចុប្បន្នដៃស្នេហាជាមួយគ្នាផងដែរ ប្រោតរូបនេះបានបន្តទៀតថាជាធម្មតាខ្លួនក៏ជាមនុស្សចូលចិត្តសាក់ស្រាប់ទៅហើយទើបចង់សម្ដែងក្តីស្រឡាញ់របស់ខ្លួនទៅកាន់ប្រពន្ធតាមរយៈរូបសាក់ថ្មីដែលជារូបសម្បត្តិអាពាហ៍ពិពាហ៍នៅកំពុងដៃខាងស្ដាំព្រមទាំងចង់រំលឹកថាខ្លួនស្រឡាញ់និងមានប្រពន្ធតែម្នាក់គត់បើមួយយ៉ាងរូបសាក់នេះក៏ទុកជាកាដូសម្រាប់ថ្ងៃនៃសេចក្តីស្រឡាញ់នាពេលខាងមុខនេះផងដែរហើយថែមទាំងនិយាយលេងសើចទៀតថានឹងគ្មានថ្
ອັນນາມະເນຍປີມົນມາໂດຍທີ່ນີ້ຄືຊິເລືອກທີ1ໃຫ້ປ້າເປດະຍະເປດອດຕາ8ມອງປន្តែບາດສະບາຍຈັດນະປູຕາພິວກໍປຶ້ງຈັດໂດຍຄືບາບ້ອງບ້ອນປາຍະສາຍແຕ່ມລອງນະມາໂດຍສາແຕ່ສະຫຼັ່ງຫັດຊິສັດໄດ້ບັງຫານປີພຽບສະໝໍໃຫ້ຢ່າງໃດບາດສໍາຄັນນັ້ນຄືສັດນັ້ນອາຍລູກບານເດບ້ອງບ້ອນບາດ ມັນຈະເດີນແຕ່ປະຈີຈໍາຫຼາຍໃຫ້ໄທແຈມັນແຕ່ນຈົ່ມປູບາດອັນນີ້ບັດໃຫ້ປະມິນດາຄືມີຕາປະນະເຕບັດສະມາຄົນສົມຈະເດດລີ